សូមនមស្ការចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃដល់សេចក្តីគោរពដល់ចិត្តជ្រះថ្លាថ្ងៃនេះគឺជាថ្ងៃបុណ្យសុទ្ធសិលតាមនៃបុណ្យកសាងគ្រប់បែបយ៉ាងសូមប្រជាពុទ្ធបរិស័ទទាំងឡាយបានសេចក្តីសុខរួចផុតចាកទុក្ខគ្រប់គ្នាសូមអនុមោទនាសូមអនុមោទនារត្រីក្នុងថ្ងៃបុណ្យសុទ្ធសិលសូមបានសេចក្តីសុខចម្រើនគ្រប់គ្នាអនុមោទនា